ុំលោកសន្យាក្នុងនាមព្រះជាម្ចាស់ដោយខ្ញុំបាត់បង្ហាញសម្ដានចិត្តដល់លោកសង្ឃឹមថាលោកបង្ហាញចិត្តសប្បុរសដល់ផ្ទះឪពុកម្ដាយខ្ញុំផងសូមឲ្យខ្ញុំដឹងពីសញ្ញាសម្ងាត់ហើយឲ្យឪពុកខ្ញុំម្ដាយខ្ញុំបងប្រុសខ្ញុំបងស្រីខ្ញុំនិងអ្វីទាំងអស់ដែលពួកគេមាននឹងការពារយើងពីសេចក្តីស្លាប់ផងយើងសូមយកជីវិតមកធានាចំពោះសុវត្ថិភាពពួកនាងបើនាងមិនខ្វាត់យើងទេយើងនឹងធ្វើតាមពាក្យសន្យាល្អចំពោះនាងពេលព្រះប្រគល់ទឹកដីមកឲ្យយើងឆាប់មកយើងមកឲ្យឆាប់ឡើងតែខ្ញុំសង់ជាប់កំផែងក្រុងតែម្ដងយកខ្សែពួរនេះទៅហើយសម្រួលខ្លួនចុះតាមជញ្ជាំងនេះទៅយើងនឹងធ្វើតាមពាក្យសន្យារបស់យើងលុះត្រាតែនាងធ្វើតាមវិធីនេះតែប៉ុណ្ណោះនាងត្រូវចងបូននៅលើបង្អួចពេលពួកយើងវាយចូលហើយសមាជិកគ្រួសាររបស់នាងត្រូវនៅទីនេះយើងនឹងទទួលខុសត្រូវបើមាននរណាម្នាក់រងរបួសនៅក្នុងផ្ទះនេះប៉ុន្តែបើចេញពីផ្ទះនេះនឹងត្រូវសម្លាប់ចោលខ្ញុំយល់ហើយលោកទៅភ្លាមទៅមុននឹងពួកគេមកវិញអូបងលោកយើងតើណាគេទៅហេសិភើពិសេសដូចជានាំយើងមកមកបន្តិចហើយតាមការស្ទុំឃើញរបស់ខ្ញុំបញ្ជាក់ថាជនជាតិអ៊ីស្រាអែលរំដិលជំរំគេមកភាគខាងលិចនៃទន្លេយ៉ូដានហើយជិតក្រុងយេរីកូមើលតែដូចជាគេចាប់វាលុកហើយស្អីគេណាម៉ាស៊ីនស្ទឹងបានបញ្ជាក់ឲ្យដឹងថានោះគឺជាហត្ថសញ្ញាជាប្រអប់ពលមាសហើយមានត្រិបវិនិច្ឆ័យទាំង10ប្រការដែលព្រះបានប្រទានទៅម៉ូសេនៅលើភ្នំស៊ីណាយលោកយ៉ូស្វេតើអ្នកសិក្សាបានជួយលោករៀបផែនការទម្លាយជញ្ជាំងក្រុងយេរីកូបានឬអត់អត់ទេព្រះឲ្យផែនការខ្ញុំមួយគឺបន្ទាប់ពីបុណ្យចម្លងខ្ញុំបានមើលទៅជញ្ជាំងនោះមើលទៅគ្រប់កន្លែងទាំងអស់អតើលោកជាមិត្តឬជាសត្រូវមិនមែនទាំងពីរខ្ញុំជាមេបញ្ជាការកងទ័ពនៃព្រះទូលបង្គំជាអ្នកបម្រើទ្រង់សូមទ្រង់ប្រោសមកចុះចូលដល់ស្បែកជើងចេញត្បិតកន្លែងឯងឈរគឺជាកន្លែងបរិសុទ្ធទ្រង់ប្រាប់ខ្ញុំពីវិធីយកឈ្នះក្រុងយេរីកូដោយគ្រាន់តែដើរតាមពីក្រោយទាហានហើយរក្សាភាពស្ងប់ស្ងាត់មិនត្រូវនិយាយអ្វីឡើយពេលដែលដើរជុំវិញទីក្រុងលោកគ្រូដែលជាដៃគូប្រប្រាស់កញ្ចក់មេរីសុភវិសេសថ្ងៃនេះខ្ញុំមានដំណឹងចម្រាប់ដល់លោកគ្រូអ្នកគ្រូផងដែរដោយនៅក្នុងរដូវកាលទី3នេះលោកគ្រូអ្នកគ្រូនឹងទទួលបានកញ្ចក់មេរីសុភវិសេសរបស់យើងមានដូចជាសុភមេរៀនដែលក្នុងនេះមានមេរៀនគីស្មូនិងទុនធានមេរៀននៅខាងក្រោយមេរៀននីមួយៗសម្រាប់កូពីចៃជុំកុមារមានការវិភាគបង្រៀននិង flash ដែលក្នុងនេះមានសៃរីសុភវិសេសវីដេអូរបៀបបង្រៀននឹងទុនធានមេរៀនទាំង3មេរៀនដែលអាចយកពីក្នុង flash នេះងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូ copy ផងដែរ
ចា៎ផ្លាស់របស់យើងគឺមានរូបរាងជាកាក់បែបនេះដែលងាយស្រួលស្នោលោកគ្រូអ្នកគ្រូប្រើប្រាស់និងទុកដាក់ចា៎ខាងមុខខាងក្រោយគឺមានព័ត៌មានលម្អិតផ្សេងផ្សេងដែលលោកគ្រូអ្នកគ្រូអាចតំណាងមកកាន់ការិយាល័យសភុវិសេសចា៎នៅក្នុងការប្រើប្រាស់គឺងាយស្រួលមែនតើលោកគ្រូអ្នកគ្រូគ្រាន់តែសកត់ត្រង់នេះក្នុងថ្នមចា៎បានបែបនេះរួចហើយលោកគ្រូអ្នកគ្រូអាចប្រើប្រាស់ជាមួយនឹងកុំព្យូទ័រឬក៏ទូរទស្សន៍ Smart TVចា៎ជាចុងក្រោយនេះប្រសិនបើលោកគ្រូអ្នកគ្រូមានចម្ងល់ឬក៏ចង់ដឹងអ្វីបន្ថែមទៀតលោកគ្រូអ្នកគ្រូអាចទំនាក់ទំនងមកយើងខ្ញុំតាមលេខទូរស័ព្ទនេះឬក៏អាចតាមមកកាន់ Facebook Page Superbook Cambodia សូមព្រះប្រទានពរ